ដោយស្រីថ្ងៃជាវេលាល្អដែលលំមនឹងប្រព្រឹត្តដើម្បីរៀបចំគម្រោងគ្រប់ជាមេអំបូលទុកជាទីកន្លែងក្របដណ្ដប់នៅទីយើងទុកជាអ្វីដែលនៅឧត្តមប្រយោជន៍សម្រាប់វត្តអារាមដូចជាភូមិស្រុកនៅក្នុងឱកាសនេះឃើញថាញាតិញោមពុទ្ធបរិស័ទដែលបានចេញមកដូចជាប្រសង់បានរតនានិមន្តមកលំមនឹងប្រព្រឹត្តនៅកម្មវិធីប្រោះព្រំជ័យបរិទ្ធដូចជាជ័យមង្គលលើកនៅមេអំបូលដាក់ក្រងឡើងខាងលើយើងសូមអញ្ជើញតាញោមវត្តរងពីខាងលិចដែរផងពីមួយជាងតាក៏អញ្ជើញអូខាងលិចហើយជាងហើយអស់នោះជាងគ្រប់គ្រាន់ទាំងអស់មានលោកមាជាធានហើយមានតាញោមវត្តរងទាំងពីរដើម្បីជួយក្នុងការជ្រោមជ្រែងឧបត្ថម្ភមើលកិច្ចការបន្តដើម្បីជួយបំពេញនៅការងារទាំងឡាយនាំមកនៅប្រយោជន៍ហើយការកសាងឡើងនេះគឺដោយអាស្រ័យញាតិញោមជាពុទ្ធបរិស័ទដើម្បីយើងជួយជ្រោមជ្រែងគ្នានិងបង្កើតឡើងនៅស្ថាបត្យកម្មនៅក្នុងវត្តរបស់ផងយើងបន្សល់នៅគេមរតកចាស់ដែលចាស់បុរាណលោកបានបន្សល់នៅគ្រឿងឈើមួយចំនួនយើងអាចនឹងប្រព្រឹត្តនឹងប្រការបានហើយខ្លះទៀតក៏បានបណ្ឌបាតញាតិញោមពុទ្ធបរិស័ទអំភូមិហើយខ្លះទៀតក៏បានជាវមកអំពីទីចិត្តទីឆ្ងាយក្នុងការកសាងឡើងដោយញាតិញោមជាពុទ្ធបរិស័ទជួយយកចិត្តទុកដាក់គណៈកម្មការអាចារ្យញោមវត្តពុទ្ធបរិស័ទរួមមីងយាយតាទាំងអស់យកចិត្តទុកដាក់ដើម្បីយើងនឹងបន្សល់ជួយរក្សារួមគ្នាជួយរក្សានៅគេមរតកចាស់ដូចជាយាយតាបានឃើញហើយនៅជូហៀក្តីនៅភ្នំកែវតសកណ្ដាលក៏ដូចជាជឿផ្សេងទៀតសតតែជាបន្សល់មកអំពីសឈើប្រវិហារខ្លះសាលាបាលីខ្លះនេះគឺជាស្នាដៃរបស់ចាស់ទុំកាត់បានបន្សល់ទុកមករហូតមកដល់បច្ចុប្បន្ននេះប្រសង់ក៏ដូចជាញាតិញោមពុទ្ធបរិស័ទឲ្យបានរួមគំនិតរឹតដីគ្នាជាកម្លាំងដើម្បីយើងកសាងឡើងលើកឡើងគ្រោងឡើងដើម្បីទុកជាអនុស្សាវរីយ៍របស់ចាស់ទុំកាត់បានបន្សល់ទុកមកហើយក្នុងកសាងនេះដែរគឺមានទេជគុណចៅធិការរងប្រាជ្ញានិងញាតិញោមពុទ្ធបរិស័ទរួមដែលបានមកជួយបំពេញពិសេសគឺមានប្រាជ្ញាតាច់វៀងដែលជួយមើលខុសត្រូវដើម្បីលៃលាក់លៃលោកនិងគម្រោងឡើងដូចជាមាននាមសេនជួយមើលខុសត្រូវលៃលោកពិសេសគឺតាអាចារ្យសើងឡុងដូចជាតាអាចារ្យគឹមសុងដូចជាធំនាមម៉ាន់នាមសេហើយលោកមានាមសំនាមតៃរបស់ពូនាមតៃហើយយាយតាទាំងអស់ដែលបានយកចិត្តទុកដាក់ខ្លះមិនបានមកជួយមែនប៉ុន្តែបានប្រគេននៅឈើយ៉ាងច្រើន
សម្រាប់បំពេញការងារហើយក្នុងការលើកហាន់ស្រានឹងមាននាមរៀបហើយសតេជាមេវេនគណៈកម្មការហើយខ្លះទៀតមានមីងបងប្អូននៅក្នុងភូមិស្រុកឃើញធ្វើមិនតន់អស់មិនតន់សេចមិនតន់លីមិនតន់ហ្នឹងសតេមកជួយហើយក្នុងគណៈកម្មការដូចជាមានធំនាមសួងមាននាមហេបហើយនៅជាច្រើនទៀតហ្នឹងហើយបានមកជួយយ៉ាងច្រើនហើយតាអាចារ្យគណៈកម្មការទាំងអស់ហើយក្នុងនេះមានគណៈកម្មការយើងមកបានចំនួនច្រើនដែរដូចជាមានអង្គតានាមកែងជាសាសនូបត្ថម្ភដូចជាធ្វើកាត់រត់នេះគឺខាងដើមលុយមិនមានទេគេចៃលោកតានាមកែងហើយចំណុចសັບនេះហើយកាត់ក៏បានយកមកដើម្បីប្រគេនក្នុងការជួយគម្រោងឡើងធ្វើហើយក្នុងការប្រគេននោះផ្សេងក្នុងការឲ្យធ្វើជាទុននោះផ្សេងទៀតហើយប្រសង់មាននិយាយតាពុទ្ធបរិស័ទក្នុងនេះដែរគឺប្រសង់ជានាគធ្វើឲ្យបើសិនជាមិនមានក្នុងការឧបត្ថម្ភរបស់យាយតាពុទ្ធបរិស័ទទេគឺប្រសង់មិនអាចនឹងប្រព្រឹត្តទៅបានមិនមានការជ្រោមជ្រែងអំពីគណៈកម្មការទេប្រសង់ក៏មិនអាចប្រព្រឹត្តទៅបានដែរនឹងហើយប្រសង់ទុកដូចជាទូកពុទ្ធបរិស័ទយើងប្រៀបដូចជាទឹកនឹងហើយទឹកហ្នឹងគឺអាចបណ្ដែតទូកបានប៉ុន្តែទឹកក៏អាចពន្លិចទូកបានដែរមិនបានថាអញ្ចឹងបើសិនជាទូកបណ្ដែតណាដូចជាប្រសង់ធ្វើបានអាស្រ័យពុទ្ធបរិស័ទជាអ្នកឧបត្ថម្ភហើយបើសិនជាទូកលិចទូកចាត់ថាជាពុទ្ធបរិស័ទមិនឧបត្ថម្ភអញ្ចឹងក្នុងការសម្ដែងឡើងនៅព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសាសនារីកចម្រើនណារីកចម្រើនដល់អាស្រ័យញាតិញោមពុទ្ធបរិស័ទទាំង4ឧបត្ថម្ភអានេះគេហៅថាទូកដែតហើយបើសិនជាសាសនាអន្តរាយសាសនាហិនហូចដល់អាស្រ័យពុទ្ធបរិស័ទទាំង4ហ្នឹងគឺមិនឧបត្ថម្ភអានឹងវទុវលិកអញ្ចឹងហើយប្រសង់និងពុទ្ធបរិស័ទពិសេសគណៈកម្មការហ្នឹងគឺទៅសហការជាមួយគ្នាឲ្យបានចិត្តស្និទ្ធទៅសហការជាមួយគ្នានឹងពុទ្ធបរិស័ទឲ្យបានចិត្តស្និទ្ធនៅក្នុងការកសាងហ្នឹងគឺដូចជាមានពុទ្ធបរិស័ទហើយគណៈកម្មការមកចូលរួមអាស្រ័យហើយតាចាស់ទុំពុទ្ធបរិស័ទហ្នឹងធ្លាប់ឆ្លងកាត់ច្រើនធ្លាប់ឆ្លងកាត់ច្រើនយើងខ្ញុំប្រសង់ហ្នឹងថាក្នុងវត្តហ្នឹងបើថាអ្នកជំនាញខាងជើងហ្នឹងបានតែគ្រូព្រះអង្គគ្រូចៅធិការមួយទេដល់ខ្ញុំកណាប្រាជ្ញាគ្រូចៅធិការរងហ្នឹងក្រនេះថាបន្តអញ្ចឹងទៅឃើញថាកន្លែងណាស្នើសុំកែបានកែអញ្ចឹងតាមពិតនេះថាមិនមែនទីណាត់ចេះមិនមែនជាណាត់សុទ្ធទេមានតែមេជាងហើយតាគណៈកម្មការចាស់ទុំគាត់បានដឹងអញ្ចឹងហើយប្រសង់យើងខ្ញុំធ្វើហ្នឹងគឺដើម្បីសួរយោបល់ខ្លះយកយោបល់យើងខ្លះហើយប្រូយោបល់ជាមួយនឹងតាគណៈកម្មការខ្លះហើយមេជាងខ្លះត្រង់កន្លែងណាมันសមរម្យត្រង់កន្លែងណាมันបានត្រឹមត្រូវក្នុងការរក្សានៅគេមរតកនៃប្រវហិហ្នឹងបានសមរម្យហ្នឹងគឺសូមពុទ្ធបរិស័ទយើងអធិស្ឋានហើយសូមនិយាយមិនផងដែរដូចថាក្នុងការកសាងវត្តផ្សេងហ្នឹងកសាងបានស្អាតពោពេញដោយក្បូរក្បាច់រចនារលីងរលើបហើយស្អាតហើយធំហើយចំពោះវត្តយើងហ្នឹងគឺបានតែប៉ុណ្ណេះទេដើម្បីរក្សានៅគេមកដកចាស់ហើយកន្លែងណាស្អាតមិនស្អាតសមមិនសមយើងសូមអធិស្ឋានជាមួយគ្នាហើយយើងកុំប្រៀបធៀបថាអូមិនវត្តនោះធ្វើធំធ្វើស្អាតមានក្បាច់ក្បូរអញ្ចឹងដល់វត្តយើងមិនសូវមានមិនសូវមានក្បាច់មិនសូវមានអីអញ្ចឹងធ្វើដូចមិនសូវសមកាត់រត់ខ្មែរអញ្ចឹងអាហ្នឹងគឺយើងដាក់រែកមើលស្មាដែរយាយតាក៏ដាក់រែកមើលស្មាផងដែរគ្រាន់តែយើងមានគោលបំណងដូចថាដើម្បីបន្សល់នៅគេមកដាក់ចាស់បើសិនជាយើងមិនលើកឡើងហូរជាងជូហៀវិញហ្នឹងយើងខ្លាចពុកអីអញ្ចឹងហ្នឹងហើយយើងទុកយូរច្រើនពុកហើយក្នុងគោលបំណងរបស់ប្រសង់ក៏ជាតាថាគណៈកម្មការមានគោលបំណងយូរហើយ
ចង់បន្សល់នៅកត្រត់ឈើមួយដើម្បីរក្សានៅរបស់បុរាណមកបន្សល់ទុកមកហើយយើងខ្ញុំប្រសង់ក៏ដូចជាតាគណៈកម្មការក្នុងការកសាងមានកន្លែងណាកង្វះខ្វះខាតក្នុងចំណុចឯណានេះមួយមិនសូវបានជាសមរម្យសូមញាតិញោមពុទ្ធបរិស័ទធ្វើការអធិស្ឋានផងនឹងក្នុងការពេលវេលាអរុណសួស្តីថ្ងៃប្រពៃល្អនេះដើម្បីយើងនឹងយកជាយមង្គលតម្កល់នៅមេអំបូលខាងលើគេខាងដើមសូមតាគណៈកម្មការក៏ដូចជាជាងនិងពុទ្ធបរិស័ទរួមយើងបំពេញនៅកិច្ចនមស្ការសង្ខេបជាខាងដើមដើម្បីនិមន្តប្រសង់បំពេញនៅជាយបរិទ្ធជាយមង្គលថ្ងៃល្អដើម្បីយើងលើកតម្កល់មេអំបូលសូមប្រពន្ធបាទសូមគ្រប់ជាតាទាំងអស់ដើម្បីប្រពរលឹកបនគុណបរតនត្រ័យទាំងអស់គ្នានមោតាសភគវតោអរហតោសម្មាសម្ពុទ្ធថាសនមោតាសភគវតោអរហតោសម្មាសម្ពុទ្ធថាសនមោតាសភគវតោអរហតោសម្មាសម្ពុទ្ធថាសពុទ្ធังសរណង្កេច្ឆាមិធម្មังសរណង្កេច្ឆាមិសង្ឃังសរណង្កេច្ឆាមិទុតិយំពេពុទ្ធังសរណង្កេច្ឆាមិទុតិយំពេធម្មังសរណង្កេច្ឆាមិទុតិយំពេសង្ឃังសរណង្កេច្ឆាមិតតិយំកេច្ឆាមិតតិយំពេធម្មังសរណង្កេច្ឆាមិតតិយំពេសង្ឃังសរណង្កេច្ឆាមិវន្តិមិចិត្តយ៉ាងសព្វាំងសព្បឋានេអរិកធាតមហាពុទ្ធេងពុទ្ធរូបាំងសកលាងសាតិគេវមច្ឆន្តនមស្សនាយានមស្សមនោរតនន្តយ៉ាងយ៉ាងបញ្ញាវិសន្តាំងវិពុលាងអនវតាំងតាសានុភាវេនហតន្តរាយយោនមការានុភាវេនហន្តវាសាបេឧបាតវេអនេកាអន្តរាយាបេវិនាសន្តអសេសាតុបាទកិច្ចនមស្ការសូមគោរពជាលោកឯលោកតាព្រះយាមពុទ្ធបរិស័ទអត់មង្គលចិត្តដើម្បីរតនាប្រសង្ឃដើម្បីនៅជ័យមង្គលដល់มีอัมพูยืนยันเท่าทำเองทุลเลยว่าเลยสกรุจีตอ้อกันเนี่ยโอกาสเวปเตปเดปิยายะสัมปัสสัมปันเตสันติยะสัมปตงคเวเนยสายปารันตังรูธมังคลังเวปัตเตปเดปิยายะสัมปัสสัมปันเตสันติยะสัมปพยเวเนยสายปารันตังมังกลังเวปัตเตปเดปิยายะสัมสัมปันเตสันติยะสัมปโรกเวเนยสายปารันตังปรุธมังกลังสักกัมเมจารุปะเกสกะตะเดจันตะเลเกวิมิยันติเปรัตเตจักขิยมเมนรวันกะเนเกหวันตเมเกเตภูมิยจายันตเตวิยจลตะลวิสเมยากะคันตาปนิยกิยตันทันตาสันติเกยังมุนิวรวจนังสาทโวเมสนันตธรรมเมสวรกาโลอายัมปตันตาธรรมสวรกาโลอายัมปตันตาธรรมสวรกาโลอายัมปตันตานะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะตังสรณังกัจจา
มิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิทุติยมปิพุทธังสรณังกัจฉามิทุติยมปิธัมมังสรณังกัจฉามิทุติยมปิสังฆังสรณังกัจฉามิตติยมปิพุทธังสรณังกัจฉามิตติยมปิธัมมังสรณังกัจฉามิตติยมปิสังฆังสรณังกัจฉามิสัมพุทเทอัตเวสัจจตุยตัสสัญจสหัสเกปัญจสัตตสหัสานินามิมิเสรสาหังเตสังธรรมัญญสังขัญจะอัตเรนะนามิมิหังนามการะโนเพียเวนะหันตวาสัพเพอุปัตตเวเนกาอันตรายาเปเวนะสันตอาเสสโตสัมปุนเตปัญญปัญญาสัจจโตเวสัตตสหัสเกตัสสะตสหัสานินามิมิเสรสาหังเตสังธรรมัญญสังขัญจะอัตเรนะนามิมิหังนามการะโนเพียเวนะหันตวาสัพเพอุปัตตเวเนกาอันตรายาเปวินาสันตเสสโตสัมพุทเทนะวันตรสเตอาสจัตตาไลสสหัสเกวิสเตสัตตสหัสานินามิมิเสรสาหังเตสังธรรมัญญสังขัญจะอัตเรนะนามิมิหังนามการะโนเพียเวนะหันตวาสัพเพอุปัตตเวเนกาอันตรายาเปวินาสันตอาเสสโตเตตยังจันมาเอกริยจิหะเรสวันโนปัตตเวปะเพียโสตังตังนัมมาสามิหะเรสวันนังปัตตเวปะเพียสังกุณตาวิหารมุติวสังเยเปรียมนาเวตโกสัมปะทอมโมเตเมนะโมเตยะมังปะละยอนตนะมนตะปุนเทียนังนะมนตะโพธิยะนะโมวิมลตานังนะโมวิมลเตยะอิมังโสปะรันตังกัตวะโมโรจรเตสานาสักตวะปุณตรตนังอสทังอตมังวรังอิตันเตวะมโนสานังปุณตเตเจนะโสตินานาสันตปันตเวียสาเปตุงคาวปัสเมนตเตสังกตวะธรรมรตนังโอสตังวันปัสมานังธรรมเตเจนะโสตินานาสันตปันตเวียสาเปตุงคาวปัสเมนตเตสังกตวะสังขารตนังโอสตังวันตมังวรังเอาในยังเป่าในยังสังตินานาสันตปันทวิยาสาเพโรเกียวโวปัสเมนโตเตสานัญจโยหันตปาราจิตโตมิรเสนาภิกันตาสัมมันตาตุยตัสโยจานิกันเตเมตาตันทานาวันตังเสตวานจาคุมาสารันโตเตมปะจากุงวิโสทายิปริยาปานาติโสตานังหิตายะจะโสกายะจะปุนตะเกจังวิโสเตตวะปะระทันตามปนามาเหในนังโพเรตวาปารมัยสาปิยปาโตสัมโพธิมนตมังเอเตนะสัญจวัยเจนะหันโตเตจยมังคลังจยันโตโพธิยานางนอนทิวันธโนเอวังตวังวิจโยโหหิจยาโสจยมังคะเลอปาราจิตาปาลังเกไสเสปัตวิปองคาเรปะปุนเปียนังอาคาปาโตปโมตติสนาคาตังสมังคลังสปะเปียตังสโหติตังสกโนสมอนโตจัสยาตังตปตะขินังกายกรรมังวิยาจากรรมังปตะขินังปตะขินังมโนกรรมังปริติเตปตะขินาปตะขินานิกาตวาปตะขิเนยามานิยปสกุณาสสันโทปาปังกะโหโตสุเปนังอกอนตังปนเทียโนพิยเวเวนะสังคียโนพิยเวนวินิยสเมนโตตงคาปาตาจเนตงคาปยาปาตาจเนปยาสาวกาปาตาจเนสาวกาหอนโตสาเปเปปาเนโนจามเหหิสัมปตังโพ
ยไสลังราคันติรตาหอนตกายจันตเทวตาคตาสาเปปุนติยปลาปาตาปาเจกานังจะยามปลังอรหันตานังนรกังพันติยมิสาภาโสราคันโตสัมปเทวตาสัมปปุนติยโนภิยเวไทยภวันโตเตภวโตสาภมังคลังราคันโตสัมปเทวตาสัมโตเทภวันโตเตภวโตสาภมังคลังราคันโตสัมปเทวตาสัมนัสติยโสเตภวันโตเตนาคาเตยากโพตานาปะปังกหนิวิรณาปรัตตาสานภิยเวนะหันตัวเตสาอุปาทาเวសូមជិញវិជាដែលខាងមុខទៅដើម្បីទាំងឡាយឡារតនីបតិបព្រីបញ្ញាបកាទាំង3ប្រអប់ដើម្បីជួចោលរបស់គុណដាល់không đợi về không đợi mình rồiวันประมาณนี้ปฏิจจสมุปบาทเกี่ยวกับอาเซียนทำมันเป็นยอดเรียนส่วนนี้ได้ถึงหลักครบแต่แต่จะเป็นโครงการนี้เป็นออฟฟิศตรงแต่ยังมีเพียงเราเป็นปฏิจจสมุปบาทการหายจนได้โชว์เขาในการจำลองส่งออกไปโดยเฉพาะนกรอยอันปีปรับต้องเกี่ยวกับปรัชญาដើម្បីយកទៅជ័យចិត្តណាស់យកនៅតែในตัวในសាលាកាត់តនៅឱកាសនេះខ្ញុំបាទក្រោកឡើងក្នុងឱកាសនេះដើម្បីផ្សាយដំណឹងទៅចែកជូនទៅដល់ប្រជាពលរដ្ឋពុទ្ធបរិស័ទដែលបានได้กับប្រគុណប្រជាអធិការរងប្រឧទ្ទិសការរួមនឹងគណៈកម្មការដែលបានកសាងនេះដោយអាស្រ័យរលឹកនឹកនៅគុណបការៈចំពោះបុព្វការីជនរបស់យើងដែលបានបន្សល់នៅមរតកដាក់ថ្លៃថ្លានៅមរតកដាក់ប្រសើរដើម្បីយើងសុខតនាកសាងឡើងក្នុងឱកាសនេះគ្រប់ទីគឺដូច្នេះគឺថាខ្ញុំបាទក៏សូមជម្រាបជូននៅឆ្នាំដែលយើងវាប្រយគឺថាដែលយើងប្រជាមុខពុទ្ធបរិស័ទដូនតាផងយើងក៏តាំងនៅវត្តអារាមនៅវត្តកំពង់ឈូកនៅសង្រងនៅឆ្នាំ1775ដល់ឆ្នាំ1884គឺក៏សាងបានប្រវិហារយើងគឺថានៅបន្សល់ហូរជាងរហូតដល់ឡូវនេះហូរជាងនេះបើតាមយើងគិតឃើញគឺថាបាន222ឆ្នាំនៃដេតាពេលលេខនឹងទៅជឿនេះ222ឆ្នាំបើជានៅថ្ងៃនេះដែលបតិសិទ្ធិរបស់បតិចប្រគុណប្រជាអធិការរងប្រឧទ្ទិសការបានលើកឡើងជាកិច្ចដែលមួយយើងរលឹកនិងយើងរក្សា
ភ័យក្នុងអារាមផងយើងទេមិនមែនដូចទៅអារាមទីទេគឺថាឃើញបានល្អប្រភ័យយើងរក្សាទុកកូនតាផងយើងដូច្នេះគឺថាគូនចៅទាំងអស់បានរក្សាក៏បានថែរក្សាទុកនឹងលើកទទួលនូវសពុទ្ធនគររបស់ដូនតាក្នុងនោះមានគណៈកម្មការចាវត្តញោមវត្តមានគណៈកម្មការចំណិតកុសលរួមព្រមទាំងប្រជាមុខពុទ្ធបរិស័ទចាប់ផ្ដើមពីឆ្នាំ2007រៀងមកគឺថាមានស្នាដៃទុកឲ្យកូនចៅថ្ងៃនេះកូនចៅបានលើកទទួលទាំងនេះទៀតកិច្ចការអស់ទាំងនេះដែលកូនចៅក្រោយបានធ្វើនៅអំពើល្អនោះធ្វើអំពើដ៏មានគុណធម៌សូមអរលោកអរណាស់ទាំងនោះសូមអនុមោទនាទាននិងសូមឲ្យទទួលនូវសុខចម្រើនជាងនេះទៅទៀតដែលកាត់បានទទួលផលល្អដែលកាត់បានទទួលในកិច្ចការសង្គ្រោះដែលកសាងជាតិនិងកសាងព្រះពុទ្ធសាសនាទុកឲ្យកូនចៅទុកឲ្យខេមរៈបុត្រគោរពនិងប្រតិបត្តិក្នុងឱកាសនេះទាំងនេះទៅទៀតដែលលោកតាប្រជាពុទ្ធបរិស័ទដែលយើងដែលបានគ្រប់គ្រងនៅពុទ្ធសាសនាដែលបានលើកទទួលនៅពុទ្ធសាសនាជាមរតកពុទ្ធតានេះគឺថាប្រកបដោយពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈបលៈព្រមទាំងសម្បត្តិបេការសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យពលគឺព្រះមហានិព្វានកំបីគ្លៀនឃ្លាតឡើយហងបាទសូមឧទ្ទិសផលយេទេវតាសន្តវិរវិសន័យទោពេការេពុតិការេតេតាតាមតិយនតវន្តតจิตาสเตงการังเตสวิรมันตะเลเตราจมัยเชียนวกาจะเป็นกโวสารามิกาเตียนนปัตไตปกาสกาเกียมเมียจะเตสานิกเมียจะเอสาราสังปานาโพตาสเปตาภวันโตเตปุจยเยปจันตสังภเวียสังเสตเจียตาอัตโวปปาตกาเมเยเนกังธรรมวรังพเนจะเตสังเตเปตุงคังสการันตสังขยังคาตเจรังสตังธรรมโมธรรมตาเรียจะปัมบาเลียสังโฆตสมังโกวะอันตายใจตายจะอัมเมราคารสัตตมโมสาเปปิตัมมจาริโนวัตเตงสัมปาปเนยมะตังเวียยังสเวติเตยังเตจิกุศลกรรมังกัตตาปังเกรยังมะมะกายเยนะเวียจามนัสสะเตกะเสสุขสังกตังเยสัตตาสัญญิโนอันติเยจะสัตตาสัญญิโนกตังปุญญพลังไมหังสัพเพเปียกิภวันตุเตเยตังกตังสวิติตังเตนังปุญญพลังไมเยเยจะตันตะเนเกียนันเตเตเวียกันวานิเวทยงสัพเพโลกัมเมเยสันตาจีวันตาหาระเหตุกามนอนยังโพชนังสัพเพละพังตุมมะเชตัสสะเตបាទផ្នែកកិច្ចការដែលយើងនិយមទៅតាមពុទ្ធនិយមរបស់ផងយើងគឺមកតាមក្រាបឲ្យជាលោកខេមរៈនិយមគឺថាបកលឲ្យផ្លាក់ទៅវិជាទាំងអស់ដើម្បីយើងមកត្រង់ពលីដើម្បីរលឹកនៅប្រាពីសនោការអ៊ីទៅតាមទឹកចិត្តរបស់ខ្លួនដែលបានឃើញបានទៅហើយនិយាយតាគណៈកម្មការស្នូលនិយាយមកក៏មានរៀបមានសងមានទួហើយរៀនតែហើយក្នុងនោះទៅឲ្យប្រងទាំងយេតាទាំងអស់គ្នាយើងហើយគណៈកម្មការស្នូលយើងឲ្យខ្លួនម្នាក់ម្ដងនោះហើយនិយាយមកតែនិយាយធៀងស្នូលមានហើយធៀងនេះនិយាយកាត់ថាមានទឹកចិត្តនឹងដើម្បីចង់ជួយឲ្យធៀងវិទ្យាទាំងអស់ប្រហែលណាហើយនិយាយកាត់ចូលមហាប្រយផល
คือปัญหาคอยคอไปกรรมการครับในช่วยรับตาเราเกมรดกโบราณในตาคณะกรรมการพนมให้ลงใต้ในเกมบอกและคุณน้อยลงตาเดียมแดงบารมีการตัวเคยกำลังเรียนเชียร์จากคณะกรรมการพนมว่าความยืนในวันครูเยี่ยมทางเทียนทางจัดการเรือของเรากาวตาไอชุบไปทศไตชูมังกาวตาไอชุบพนามันไตจากโบราณเรียนถูกหมอสำคัญเชียงเสียงเราครับเป็นเลยnổ raมันเป็นเด็กปรักโดนเด็กสมัยนู้นอ่ะใจnày nâng thức cả Việc bắt tè đấy, bắt bắt tè lại, bắt tè mới biết cầm lại mấy con bếp. đặt tục xong đi ra về chén Đừng lại chọc á. nước về chén đang hơi Stop lại không lại á. ở bên nào bạn á to con cỡ như vậy bên làm rồi đó bên làm rồi đó bên nhà tiếng cái mình chụp cái tiếng lại xuống lại không stop lại